បាទសម្រាប់ព័ត៌មានបន្តគឺព័ត៌មានសេដ្ឋកិច្ចគឺតារាចម្រៀងព្រះសវត្តបោះទុនរួមគ្នាជាមួយនឹងអុកញ៉ាលេងនវត្រាដោយប្រើទុន5លានដុល្លារអាមេរិកនៅលើវិស័យអចលនទ្រព្យតារាចម្រៀងលោកព្រះសវត្តបានប្រកាសចាប់ដៃជាមួយលោកអុកញ៉ាវ័យក្មេងលេងនវត្រាចូលហ៊ុនគ្នារកស៊ីលើវិស័យអចលនទ្រព្យដោយជំនួយរបស់ពួកគេជាលើកដំបូងនេះមានរហូតដល់ទៅជាង5លានដុល្លារអាមេរិកលើដីទំហំ13ហិកតាថ្លែងក្នុងវេទិកាសន្និសីទកាសែតនៅព្រឹកថ្ងៃ22កក្កដានៅទីតាំងដែលត្រូវពុះដីលោលក់ចិត្តសាធនតទៅទាំងផ្លូវជាតិលេខ3ខេត្តកំពង់ស្ពឺលោកព្រាបសវត្តបានឯងដឹងថាការសម្រេចចិត្តចូលហ៊ុនគ្នាវិនិយោគជាមួយទឹកប្រាក់រាប់លានដុល្លារនេះលោកបានសិក្សាល្អអស់ណាស់ដោយលោកយល់ឃើញថាលេងនវត្រាជាមនុស្សដែលចេះតស៊ូហើយដើមឡើយធ្លាប់មានប្រវត្តិពិបាកលំបាកដោយរូបលោកដែរលោកថាអ្វីដែលពិសេសជាងនេះទៅទៀតអុកញ៉ាវ័យក្មេងរូបនេះគឺជាអ្នកជំនួញវ័យក្មេងម្នាក់មានបទពិសោធន៍ច្រើននៅក្នុងការរកស៊ីនឹងជាមនុស្សតែងតែចូលរួមយ៉ាងសកម្មជាមួយនឹងការងារមនុស្សធម៌ជាច្រើនលោកព្រាបសវត្តថាអ្នកទាំងពីរបានខិតខំស្វែងរកទីតាំងដីជាច្រើនកន្លែងហើយទំមំរកបានដីមួយប្លង់ធំទំមំជាង13ហិកតានៅទីប្រជុំជនផ្សារប្រយតឹងលើផ្លូវជាតិលេខ3ដែលមានចម្ងាយតែប្រមាណជា11គីឡូម៉ែត្រពីរង្វង់មូលចំចៅគឺពិតជាមិនងាយស្រួលឡើយគម្រោងដីនោះការបានប្រកាសលក់ចាប់ពីថ្ងៃ22កក្កដានេះតទៅតែក្នុងតម្លៃចាប់ពី3900ដុល្លារក្នុង1ឡូហើយក្នុងឱកាសពិសេសនេះអតិថិជនទទួលបានម៉ូតូហុងដាថ្មីមួយគ្រឿងដែលការផ្ដល់ជូននេះគឺមានរយៈពេល15ថ្ងៃចាប់ពីថ្ងៃប្រកាសជូនដំណឹងនេះតទៅបានន័យថាទិញដីពុះឡូមួយប្លង់ទទួលបានម៉ូតូមួយគ្រឿងហើយចំណាយអុកញ៉ាលេខវត្រាវិញគឺបានបង្ហាញចំណាប់អារម្មណ៍រីករាយយ៉ាងខ្លាំងដល់លោកមនុស្សសមាធិមានឱកាសបានចាប់ដៃគ្នាចូលហ៊ុនរកស៊ីជាមួយនឹងកម្ពុជាតារាចម្រៀងលោកព្រាបសវត្តដែលជា idol រូបមួយរូបរបស់លោកដែលលោកគោរពស្រឡាញ់តាំងពីឆ្នាំ2002មកម្ល៉េះលោកថាគម្រោងបោះទុនរួមគ្នានេះមិនមែនដោយសារតែលោកដើមទុននោះទេប៉ុន្តែបណ្ដាមកពីលោកព្រាបសវត្តគឺជា idol របស់លោកហើយដោយសារតែលោកយល់ថាវត្តមានលោកព្រាបសវត្តជាពាក្យហ៊ុននឹងធ្វើឲ្យចំនួនដីលោករបស់លោកទាំងពីរនឹងកាន់តែមានទំនុកចិត្តនិងកាន់តែមានទីផ្សារជាងមុនទើបលោកសម្រេចចិត្តចាប់ដៃគ្នារកស៊ីនៅក្នុងវិស័យអចលនទ្រព្យនេះ